លោកជំស៊ីណុនបានលើកឡើងថាបុគ្គលមួយចំនួនមិនគួរឆ្នៃប្រឌិតរូបភាពឲ្យប៉ះពាល់តម្លៃក្រដាសប្រាក់3000រៀលខ្មែរនោះទេ ក្នុងនាមជាអតីតយុវជននៃអតីតគណៈបកសង្គ្រោះជាតិលោកយឹមស៊ីណុនបានបង្ហាញការមិនពេញចិត្តចំពោះបុគ្គលមួយចំនួនដែលបានឆ្នៃប្រឌិតរូបភាពរបស់ថ្នាក់ដឹកនាំកម្ពុជាលើក្រដាសប្រាក់3000រៀលគំរូថ្មីលោកថាការកាត់តនេះបានធ្វើឲ្យវាប៉ះពាល់ដល់តម្លៃនៃក្រដាសប្រាក់កម្ពុជា តាមបណ្ដាញសង្គមFacebookនាព្រឹកថ្ងៃទី23តុលានេះលោកយឹមស៊ីណុនបានបង្ហាញសំណេរថាខ្ញុំនៅតែយល់ឃើញថាបើទោះបីជាមានការសោកខ្ពើមជាលក្ខណៈបុគ្គលទៅលើមេដឹកនាំណាម្នាក់ក៏ដោយក៏មិនគួរធ្វើការឆ្នៃប្រឌិតឲ្យវាប៉ះពាល់ដល់តម្លៃនៃក្រដាសប្រាក់កម្ពុជាដែលតំណាងឲ្យរូបិយប័ណ្ណជាតិដែរលោកបានហៅទង្វើបែបនេះថាស្មើនឹងការមើលងាយជាតិរបស់ខ្លួនធ្ងន់ធ្ងរណាស់ លោកបន្តថាគ្រប់ការប្រឆាំងណាដែលមិនបានគិតការពីផលប៉ះពាល់ដល់កិច្ចសន្តិភាពជាតិនោះមិនមែនជាការប្រឆាំងដើម្បីចម្រើននោះទេវាគឺជាការបំផ្លាញជាតិទៅវិញទេសូមបញ្ជាក់ថាការពីថ្ងៃទី18តុលាសម្តេចតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចអនុញ្ញាតឲ្យចិញ្ចារាចរនិងប្រើប្រាស់ទូទាំងប្រទេសនៅក្រដាសប្រាក់30000រៀលរបស់ខ្មែរគំរូថ្មីក្រដាសប្រាក់30000រៀលថ្មីនេះដើម្បីអបអរសាទរខួប30ឆ្នាំនៃកិច្ចព្
ប្រាក់បរំរតនកោតប៉ុន្តែការចេញក្រដាស់ប្រាក់នេះភ្លាមមានក្រុមប្រឆាំងបានសម្ដែងការមិនពេញចិត្តនឹងរិះគន់ផងដែរពួកគេបានលើកឡើងថាសន្ធិសញ្ញាទីក្រុងប៉ារីសត្រូវសម្ដេចហ៊ុនសែនព្យាយាមលុបចោលម្ដងជាពីរដងយូរហើយតែដោយសារចង់ដាក់រុកខ្លួនលើក្រដាស់លុយជាតិក៏ធ្វើជាមកលើកដំកើងកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសព្រោះជាលេះមួយដើម្បីដាក់រុកខ្លួនឲ្យទំនោរបន្តិចព្រោះរឿងលុយជាតិនីមួយៗមិនអាចចេ